លិខិតរបស់លោកប៉ូលផ្ញើជូនគ្រីស្ទបរិស័ទនៅក្រុងរ៉ូមរ៉ូមជំពូក1ខ្ញុំប៉ូលជាអ្នកបម្រើរបស់ព្រះគ្រីស្ទយេស៊ូវព្រះជាម្ចាស់បានត្រាស់ហៅខ្ញុំឲ្យធ្វើជាសាវកនិងជ្រើសរើសខ្ញុំឲ្យប្រកាសដំណឹងល្អរបស់ព្រះអង្គដំណឹងល្អនេះព្រះជាម្ចាស់បានសន្យាទុកជាមុនក្នុងព្រះគម្ពីរតាមរយៈពួកព្យាការីរបស់ព្រះអង្គស្ដីអំពីព្រះបុត្រារបស់ព្រះអង្គបើគិតតាមមនុស្សព្រះបុត្រាប្រសូតមកក្នុងព្រះរាជវង្សរបស់ព្រះបាទដាវីតតែបើគិតតាមព្រះវិញ្ញាណដែលផ្ដល់ឲ្យមនុស្សបានវិសុទ្ធវិញព្រះជាម្ចាស់បានតែងតាំងព្រះអង្គជាព្រះបុត្រាប្រកបដោយឫទ្ធានុភាពដោយប្រោសព្រះអង្គឲ្យមានព្រះជន្មរស់ឡើងវិញតាមរយៈព្រះបុត្រាគឺព្រះអម្ចាស់យេស៊ូគ្រីស្ទយើងខ្ញុំបានទទួលព្រះគុណនិងមុខងារជាសាវកដើម្បីនាំជាតិសាសន៍ទាំងអស់ប្រតិបត្តិតាមជំនឿសម្រាប់លើកដំកើងព្រះនាមព្រះអង្គបងប្អូនដែលព្រះយេស៊ូគ្រីស្ទបានត្រាស់ហៅក៏នៅក្នុងចំណោមជាតិសាសន៍ទាំងនោះដែរសូមជម្រាបមកបងប្អូនទាំងអស់នៅក្រុងរ៉ូមជាអ្នកដែលព្រះជាម្ចាស់ស្រឡាញ់និងត្រាស់ហៅឲ្យធ្វើជាប្រជាជនដ៏វិសុទ្ធសូមព្រះជាម្ចាស់ជាព្រះបិតារបស់យើងនិងព្រះយេស៊ូគ្រីស្ទជាអម្ចាស់ប្រទានព្រះគុណនិងសេចក្តីសុខសាន្តដល់បងប្អូនជាបឋមខ្ញុំសូមអរព្រះគុណព្រះជាម្ចាស់របស់ខ្ញុំតាមរយៈព្រះយេស៊ូគ្រីស្ទព្រោះតែបងប្អូនទាំងអស់គ្នាត្បិតគេដំណាលអំពីជំនឿរបស់បងប្អូនក្នុងសកលលោកទាំងមូលព្រះជាម្ចាស់ដែលខ្ញុំគោរពបម្រើយ៉ាងស្មោះដោយប្រកាសដំណឹងល្អអំពីព្រះបុត្រារបស់ព្រះអង្គទ្រង់ធ្វើជាសាក្សីស្រាប់ហើយថាខ្ញុំតែងតែនឹកគិតដល់បងប្អូនជានិច្ចគ្រប់ពេលខ្ញុំអធិដ្ឋានសូមព្រះអង្គប្រទានឲ្យខ្ញុំមានឱកាសមកសួរសុខទុក្ខបងប្អូនបើព្រះអង្គសព្វព្រះហឫទ័យខ្ញុំមានបំណងចង់ជួបមុខបងប្អូនយ៉ាងខ្លាំងដើម្បីចែកព្រះអំណោយទានណាមួយរបស់ព្រះវិញ្ញាណជូនបងប្អូនឲ្យបងប្អូនបានមាំមួនឡើងគឺថាពេលយើងនៅជាមួយគ្នាយើងលើកទឹកចិត្តគ្នាទៅវិញទៅមកដោយជំនឿដែលយើងមានរួមគ្នាទាំងបងប្អូនទាំងខ្ញុំបងប្អូនអើយខ្ញុំចង់ឲ្យបងប្អូនបានជ្រាបយ៉ាងច្បាស់ថាខ្ញុំមានគម្រោងការចង់មកជួបបងប្អូនច្រើនលើកច្រើនសារហើយដើម្បីទទួលផលខ្លះក្នុងចំណោមបងប្អូនដោយខ្ញុំធ្លាប់បានទទួលក្នុងចំណោមសាសឯទៀតដែរក៏ប៉ុន្តែមកទល់ពេលនេះខ្ញុំចេះតែខកខានមិនបានមកខ្ញុំទៅតែបំពេញកិច្ចការក្នុងចំណោមសាសការិកនិងក្នុងចំណោមសាសដទៃទៀតក្នុងចំណោមអ្នកប្រាជ្ញនិងក្នុងចំណោមអ្នកល្ងង់ដូច្នេះខ្ញុំក៏មានបំណងនាំដំណឹងល្អមកជូនបងប្អូននៅក្រុងរ៉ូមនេះដែរត្បិតខ្ញុំមិនខ្មាស់នឹងប្រកាសដំណឹងល្អទេព្រោះដំណឹងល្អនេះជាឫទ្ធានុភាពរបស់ព្រះជាម្ចាស់សម្រាប់សង្គ្រោះអស់អ្នកដែលជឿគឺមុនដំបូងសាសយូដាបន្ទាប់មកសាសក្រិកដំណឹងល្អនេះសម្ដែងឲ្យដឹងថាព្រះជាម្ចាស់ប្រោសប្រទានឲ្យមនុស្សបានសុចរិតដោយសារជំនឿនិងឲ្យគេកាន់តាមជំនឿដូចមានចែងទុកមកថាមនុស្សសុចរិតមានជីវិតរស់ដោយសារជំនឿព្រះជាម្ចាស់សម្ដែងព្រះពិរោធពិឋានបរមសុខមកប្រឆាំងនឹងការមិនគោរពប្រណិប័តព្រះអង្គប្រឆាំងនឹងអំពើទុច្ចរិតគ្រប់យ៉ាងដែលមនុស្សលោកប្រព្រឹត្តទាំងយកអំពើទុច្ចរិតនោះខ្ចប់សេចក្តីពិតមិនឲ្យលេចចេញមកត្បិតអ្វីដែលមនុស្សលោកអាចស្គាល់ពីព្រះជាម្ចាស់នោះមានជាក់ច្បាស់ក្នុងចំណោមពួកគេហើយព្រោះព្រះអង្គបានសម្ដែងឲ្យគេឃើញលក្ខណៈដ៏ប្រសើរបំផុតរបស់ព្រះអង្គដែលមនុស្សមើលពុំឃើញគឺឫទ្ធានុភាពដែលនៅឋិតថេរអស់កាលជានិច្ចក្តីឬឋានៈរបស់ព្រះអង្គជាព្រះជាម្ចាស់ក្តីព្រះអង្គបានសម្ដែងឲ្យគេឃើញតាំងពីកំណើតពិភពលោកមកម្លេះនៅពេលណាដែលគេរិះគិតអំពីស្នាព្រះហស្តរបស់ព្រះអង្គដូច្នេះគេពុំអាចដោះសារខ្លួនបានឡើយត្បិតគេបានស្គាល់ព្រះជាម្ចាស់តែពុំបានលើកដំកើងសេរីរុងរឿងរបស់ព្រះអង្គឲ្យសមនឹងឋានៈរបស់ព្រះជាម្ចាស់ទេហើយគេក៏ពុំបានអរព្រគុណព្រះអង្គទៀតផងផ្ទុយទៅវិញគេបានវង្វេងទៅតាមការរិះគិតរបស់ខ្លួនហើយចិត្តល្ងីល្ងើរបស់គេ
ក៏បែរទៅជាងងឹតសូនសុងដែរគេអួតអាងថាខ្លួនមានប្រាជ្ញាតែបែរជាលីលាទៅវិញគេមិនបានលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ដែលគង់នៅអស់កលជានិច្ចទេគឺបែរជាយករូបសំណាកដូចជារូបតំណាងមនុស្សដែលរមែងតែងតែស្លាប់យករូបតំណាងសត្វស្លាប់សត្វជើងបួននិងសត្វលូនវាមកគោរពថ្វាយបង្គំជំនួសវិញហេតុនេះហើយបានជាព្រះជាម្ចាស់បណ្ដោយឲ្យពួកគេប្រព្រឹត្តអំពើសៅហ្មងតាមទំនឹងចិត្តលោភលន់របស់គេរហូតដល់ទៅបន្ថោករូបកាយរបស់ខ្លួនឯងផ្ទាល់ទៀតផងពួកគេនិយមព្រះខ្លាញ់ខ្លាយជាជាងព្រះដ៏ពិតប្រាកដហើយនាំគ្នាថ្វាយបង្គំនិងគោរពបម្រើអ្វីៗដែលព្រះជាម្ចាស់បង្កើតមកជំនួសគោរពបម្រើព្រះដែលបានបង្កើតអ្វីៗទាំងអស់នោះវិញសូមលើកតម្កើងព្រះអង្គអស់កាលជានិច្ចអាមែនហេតុនេះហើយបានជាព្រះជាម្ចាស់បណ្ដោយឲ្យពួកគេងប់នឹងតណ្ហាថោកទាបគឺស្រីស្រីនាំគ្នាលះបង់ការរួមបវេណីតាមរបៀបធម្មតាទៅប្រព្រឹត្តផ្ទុយពីធម្មជាតិវិញរីឯប្រុសប្រុសក៏ដូច្នោះដែរគេបានលះបង់ការរួមបវេណីជាមួយស្រីស្រីតាមរបៀបធម្មតាហើយពួកកញ្ជ្រោលស្រាប់ស្រាលតែនឹងប្រុសប្រុសគ្នាឯងគេប្រព្រឹត្តអំពើដែលគួរឲ្យអៀនខ្មាស់រវាងប្រុសនិងប្រុសពួកគេទទួលទណ្ឌកម្មក្នុងរូបកាយគេផ្ទាល់សមនឹងការវង្វេងរបស់គេដោយពួកគេយល់ថាមិនបាច់ស្គាល់ព្រះជាម្ចាស់យ៉ាងច្បាស់ព្រះអង្គក៏បានដោយគេទៅតាមគំនិតឥតពិចារណារបស់ខ្លួនគឺឲ្យគេប្រព្រឹត្តអំពើដែលមិនត្រូវប្រព្រឹត្តចិត្តរបស់ពួកគេពោពេញដោយគំនិតទុច្ចរិតគ្រប់យ៉ាងគំនិតអាក្រក់គំនិតលោភលន់គំនិតពាលពេញទៅដោយចិត្តច្រណែនឈ្នានីសចង់សម្លាប់ជាឆ្លោះប្រកែកល្បិចកិច្ចកលនិងអបាយមុខពួកគេចូលចិត្តបរាហាគេគ្នានិយាយដើមគ្នាតាំងខ្លួនជាសត្រូវនឹងព្រះជាម្ចាស់មានចិត្តកំរោលខោខើមានអំនួតអួតបំផោងប្រសពខាងប្រព្រឹត្តអំពើអាក្រក់មិនស្ដាប់បង្គាប់ឪពុកម្ដាយពួកគេជាមនុស្សរងីលងើមានចិត្តមិនទៀងជាមនុស្សអត់ចិត្តមិនចេះអាណិតអាសូរពួកគេស្គាល់ការវិនិច្ឆ័យរបស់ព្រះជាម្ចាស់យ៉ាងច្បាស់ស្រាប់ហើយថាអ្នកណាប្រព្រឹត្តបែបនេះនឹងត្រូវទទួលទោសដល់ស្លាប់គេមិនត្រឹមតែប្រព្រឹត្តខ្លួនឯងប៉ុណ្ណោះទេគឺថែមទាំងយល់ស្របជាមួយអ្នកដែលប្រព្រឹត្តអំពើបែបនោះផងដែរ